Bye bye, bye bye. Hello. Cháu đâu anh ơi? Mày đi uống chỗ về anh ơi.
ជាតិចិនរណោជាតិពូលៀនវៀតណាមហើយបាទជាតិពូលៀនវៀតណាមជាតិពូលៀនវៀតណាមទីមួយជាតិចិនវៀតណាមរំដោលលើកោះកលនោះគឺថាសន្តិសញ្ញាណាមនៅខាងជើងបាទហើយខាងជើងបាទដល់វៀតណាមដែលហៅថាគឺក្រុងហាណយបាទហើយវៀតណាមមានវៀតណាមជើងវៀតណាមខាងត្បូងនិងវៀតណាមខាងក្រោមបាទវៀតណាមខាងជើងបាទដល់ទីក្រុងហាណយទីក្រុងវេបាទហៅថាវៀតណាមខាងជើង ប្រជាជនទៅចិត្តទឹកមកនឹងចិត្តទឹកប៉ុន្តែសំខាន់នោះជាតិណាមទៅទៀតមែនតែជាទឹកចិត្តរបស់ប្រទេសវៀតណាមបានតែ 30% ទឹកជាតិខ្មែរនៅប្រទេសកម្ពុជាក្រោមគឺថា 40%ទៅនៅតាមតាមនៅប្រព័ន្ធយ៉ាងណាឬកោះកោះគឺតែជាវិជ្ជាជំនាញគ្នាបាទទឹកដីទឹកមួយហើយនៅកោះកោះក៏មានបលាយសាបលាយទឹកសាបផងណាមានបីបលាយមានបីបលាយទឹកសាបហើយបលាយនឹងអត់ធ្វើទៅតាមសម្បត្តិទេទឹកសាបហូរពីអំរីតាមច្រកដំមងហ្នឹងតាមក្នុងខាងក្នុងហ្នឹងហើយនិយាយចឹងគេយកទឹកសាបតាមដោះបន្តែស្អីស្អី Thank you.